នារីម្នាក់បានដាក់ពាក្យប្តឹងសមត្ថកិច្ចខណៈបរិគុណស្នេហ៍បានដោះដៃគេខ្លួនទៅធ្វើការនៅខេត្តព្រះសីហនុ ចំពោះកូនក្នុងផ្ទៃរបស់នាងនាងគ្មានអ្វីទីពឹងនោះទេមានតែឪពុកម្ដាយតែពួកគាត់ក្រីក្រហើយពួកគាត់ក៏បានដេញនាងចេញពីផ្ទះទៀតដែលមិនទទួលស្គាល់ថាជាកូននៅឡើយនាងមិនដឹងជាគិតយ៉ាងណាព្រោះឥឡូវនេះកូននៅក្នុងពុក5 ខែទៅហើយស្រាប់តែប្តីរត់គេខ្លួនទៅខេត្តព្រះសីហនុបាត់នាងមិនចង់ទាមទារអ្វីច្រើនឡើយគ្រាន់តែឲ្យរូបគេចូលមកដោះស្រាយផ្ដល់ថ្លៃសំណងរួចហើយចង់ទៅណាក៏ទៅទៅនាងខ្ញុំសុខចិត្តាពីកម្មវិធី 60